តុលាការនៅកោះតៃវ៉ាន់កាលពីថ្ងៃច័ន្ទទី30ខែកញ្ញាបានសម្រេចប្តឹងទោសអតីតមន្ត្រីកងទ័ពអាកាមនៈដែលមានតួនាទីជាគ្រូបង្រៀនបើកបរយន្តហោះដាក់ពន្ធនាគាររយៈពេល17ឆ្នាំពីបទធ្វើសកម្មភាពលួចស៊ើបការណ៍ឲ្យចិននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP អតីតមន្ត្រីទ័ពអាកាសតៃវ៉ាន់ខាងលើមានឈ្មោះលូវិនឈីងនិងឋានន្តរៈសាជីវរៈសេនីតូត្រូវបានរកឃើញថាមានទោសពីបទបំពានច្បាប់ព្រហ្មទណ្ឌនៃកងកម្លាំងប្រដាប់អាវុធតៃវ៉ាន់តាមរយៈការចូលដៃចូលជើងជាមួយភ្នាក់ងារចារកម្មចិនហើយផ្ដល់ព័ត៌មានសម្ងាត់យោធាឲ្យចិនទីក្រុងតៃប៉េនិងទីក្រុងប៉េកាំងបានធ្វើសកម្មភាពចារកម្មលើគ្នាទៅវិញទៅមកចាប់តាំងពីក្រោយសង្គ្រាមស៊ីវិលឆ្នាំ1949គូបញ្ជាក់ថាកាលពីខែសីហាតុលាការតៃវ៉ាន់ក៏បានបដិនទីតូមនុស្សសរុប8នាក់ផងដែរដាក់ពន្ធនាគាររយៈពេលខុសៗគ្នាក្នុងនោះយូរបំផុតគឺ13ឆ្នាំសម្រាប់ការលួចស៊ើបការសម្ងាត់ឲ្យទីក្រុងប៉េកាំងជាធ្នូនិងប្រាក់អំឡុងពេលពួកគេនៅបម្រើទូនាទីជាទីហ៊ានពេញម៉ោងទិញផ្ទះទទួលបានកម្ពុលរថយន្តទំនើបឡានជែតធួយ៉ាងថ្មីសន្លងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេកុងឡែន